ប្រិមត្តទូរទស្សនិកជនជាទីគោរពនិងជាទីមេត្រីដែលឡាយយើងងាកមកកាន់ប្រទេសថៃឯនេះវិញមេដឹកនាំគណៈបក MFP របស់ប្រទេសថៃលោកភីថាអស់ឱកាសចូលឈ្មោះជានាយករដ្ឋមន្ត្រីថៃនៅជុំទី2មេដឹកនាំគណៈបក MFP របស់ប្រទេសថៃលោកភីថាលឹមច្រើនរ័ត្នបានបាត់បង់ឱកាសចូលឈ្មោះជានាយករដ្ឋមន្ត្រីថៃនៅជុំទី2បន្តទៀតគណៈសភាបានបដិសេធការតែងតាំងរបស់គាត់តុលាការធម្មនុញ្ញកាលពីថ្ងៃពុធបានសម្រេចជួសមាជិកសភាលោកភីថាដោយបានចោទប្រកាន់លោកភីថាពីបទរំលោភច្បាប់បោះឆ្នោតដោយការកាន់កាប់ភៀកហ៊ុននៅក្នុងក្រុមហ៊ុនប្រព័ន្ធផ្សព្វផ្សាយនៅពេលចូលឈ្មោះបោះឆ្នោតរបស់គាត់នៅក្នុងសេចក្តីថ្លែងការណ៍មួយតុលាការធម្មនុញ្ញបានបញ្ជាក់ថាខ្លួនបានទទួលយកករណីនេះហើយបានបញ្ជាឲ្យលោកភីថាបញ្ឈប់ទួលនីតិសភាភ្លាមភ្លាមរហូតដល់មានសេចក្តីសម្រេចចុងក្រោយលោកភីថាត្រូវបានតម្រូវឲ្យពន្យល់ពីការចោទប្រកាន់នេះទៅកាន់តុលាការក្នុងរយៈពេល15ថ្ងៃបន្ទាប់ពីទទួលបានលិខិតរបស់តុលាការលោកភីថាបានសម្ដែងការអនុលោមច្បាប់ហើយបានចាកចេញពីការប្រជុំសភាមុនពេលការបោះឆ្នោតលោកភីថាបាននិយាយថាលោកនឹងគាំទ្របេក្ខជនមកពីគណៈបកសម្ព័ន្ធមិត្តភឿថៃប្រសិនបើលោកប្រជាក្នុងការចប់ឆ្នោតប្រធានរដ្ឋសភាបានប្រាប់អ្នកសារព័ត៌មានបន្ទាប់ពីកិច្ចប្រជុំកាលពីថ្ងៃពុធថាការបោះឆ្នោតសភាបន្ទាប់នឹងត្រូវធ្វើឡើងនៅថ្ងៃទី27ខែកក្កដាដើម្បីជ្រើសរើសនាយករដ្ឋមន្ត្រីថ្មី។